បងប្អូនទាំងអស់គ្នានេះគឺជាសកម្មភាពរបស់នាងខ្ញុំធ្វើម្ហូបគឺឆាសៀងជាមួយនឹងសាច់ជ្រូកដាក់ពងទាបងប្អូនសូមជួយបងប្អូនសូមជួយចុច Subscribe Channel YouTube របស់នាងខ្ញុំម្នាក់មួយផងដើម្បីឲ្យនាងខ្ញុំមានទឹកចិត្តធ្វើវីដេអូថ្មីៗចែកជូនបងប្អូនទស្សនានេះគឺជាសកម្មភាពរបស់ខ្ញុំធ្វើការចិញ្ច្រាំសាច់ជ្រូកបងប្អូនដើម្បីឆាសៀងជាមួយពងទាបងប្អូនphầnរបស់យើងចាប់ផ្ដើមបង្អស់ហើយឥឡូវយើងធ្វើការបោកសាច់ជ្រូកចូលបងប្អូននេះគឺធ្វើការកូរសាច់ជ្រូករបស់យើងឲ្យវាឆ្អិនហើយសាច់ជ្រូករបស់យើងចាប់បានឆ្អិនហើយឥឡូវយើងធ្វើការបោកក៏បានខ្ញុំដាក់ជាមួយត្រីខែយកតែខ្ញុំនឹងធ្វើកូរវាសាច់ទៅខ្ញុំធ្វើការដាក់ជាខ្ញុំតែអំបិលចូលបងប្អូនតែបានចេញទឹកវាហើយបងប្អូនចាក់ស្មួយដណ្ដើមហើយបងប្អូននេះខ្ញុំធ្វើការបងទៅវាងចូលបងប្អូននេះបងប្អូនឥឡូវឆាសៀងជាមួយនឹងពងទារបស់នាងខ្ញុំបានឆ្អិនដើម្បីឲ្យនាងខ្ញុំមានទឹកចិត្តធ្វើវីដេអូថ្មីបន្តទៀតចែកជូនបងប្អូននេះបងប្អូនឆាសៀងជាមួយនឹងពងទារបស់នាងខ្ញុំបានឆ្អិនហើយឥឡូវនាងខ្ញុំនឹងធ្វើការបង់ទឹកខ្ទឹមចូលបងប្អូនបើសិនជាវីដេអូរបស់នាងខ្ញុំមានការខុសត្រង់ណាសូមបងប្អូនកាន់តែអភ័យទោសផងបងប្អូនសូមបងប្អូនជួយបន្តការគាំទ្រការថតបោះវីដេអូរបស់នាងខ្ញុំបន្តទៀតសូមអរគុណបងប្អូនសម្រាប់ការទស្សនា